នេះនិយាយរឿងចលែនក្រហមបន្តិចអ្នកដែលទិញទៅនឹងមិនថាអត់ដឹងឬក៏អត់នេះទេតែគាត់ថាចលែនទិញទៅ1គីឡូ10000ហ្នឹងមិនមែនចលែនសុទ្ធចេះទេណានេះមែនចលែនសុទ្ធចឹង1គីឡូទេលាយចឹងនេះចង់និយាយថាវាលាយចឹងណាតែគាត់ថាសាច់ដែលវាលាយនឹងវាច្រើនដែរចលែននេះមិនថាតែអាចតកោតែអាចកោទៅហ្មងទេណានេះសាច់ចលែនចឹងណានេះនៅពេលដឹកទៅវាទៅនៅក្រោមឲ្យចលែនវាអត់នៅលើទេនេះឆ្កឹះមកឃើញនេះនេះឆ្កឹះមើលចឹងហ្មងនេះចលែនចឹងមិនអត់ចលែន1គីឡូ10000ទៅសាច់សិតតែចលែនហ្មងអត់មានអាចកោអត់មែនទេតែអញ្ចឹងព្រោះអានេះវាមានពងក្នុងអាចកោនេះស្រាច់ហើយនេះអញ្ចឹងណានឹងបច្ចៈទាំងនឹងតិចព្រោះអ្នកទិញទៅច្រើនច្រឡំថាងចលែន1គីឡូសិតតែចលែនហ្មងអត់មានអាចកោអញ្ចឹងណាមិនទេតែពិតចេះឯងនេះពួកអីចលែនវាទិញតែប៉ុណ្្នឹងទៅតែ5គីឡូបង្វាយបានរាប់ពីងនេះមើលនេះចលែននេះនេះយោធនាអស់តែអត់នេះយើងដាក់ទៅទាំងអញ្ចឹងទាំងអស់ទាំងដីទាំងអីទាំងអស់ទាំងអាចកោនឹងចឹងចលែនវានៅនឹងស្រាច់មានពងមានកូនវាទូទូនៅនឹងស្រាច់នេះចលែន